បាទការប្រកួតចាប់ផ្ដើមនៅវេលាម៉ោង 18:00 បាទក្នុងបាទទីលានពហុកីឡដ្ឋានជាតិអូឡ িম্প ិកឯកសន្តានក្រុមម្ចាស់ផ្ទះគឺឈុតពណ៌សចំណែកឯក្រុមភ្ញៀវឈុតពណ៌ខៀវចូលដល់វគ្គទី1ភ្លាមការកែបាល់ក៏ចាប់ដើមភ្លាមនៅនាទីទីអញនិយាយថា40វិនាទីឬក៏នាទីទី1ការកាត់ចូលមកពីជើងអោភិរុនហើយក៏ខ្លាចជាក្របបាល់បាទរបស់យូហេយូស៊ីហាម៉ាត្រឹមតែ40វិនាទីតែប៉ុណ្ណោះកាន់តែតានតឹងបាទសម្រាប់បាទក្រុមភ្ញៀវតាំងពីនាទីដំបូងបាទត្រង់ចំណុចកន្លែងនេះដូចគ្នាយូហេមានឱកាសបញ្ជូនឲ្យចន្ទាចន្ទាមានឱកាសកັບប៉ុន្តែខ្សែការពារសម្បូរបបិសោតនុបដុល្លារអាចរារាំងចំហនេះបានការប៉ុនប៉ងតតបាល់ free kick ពីចម្ងាយរបស់បាទនួន100បាល់ជិះទៅខាងក្រៅត្រង់ចំណុចកន្លែងនេះដូចគ្នាយូហេមានឱកាសបាទបញ្ជូនទៅកាតែតប៉ះរូបាទីហើយក៏វាសនាអាចបាទចាប់បាល់នេះវិញបានមកវិញស្លេសិនបញ្ជូនទៅតំបន់កណ្ដាលឲ្យស្ទីហ្វិនស្ទីហ្វិនក៏ឆ្កឹះទៅបាល់មិនអក់សាយទេសម្រាប់ចំហសៀងចន្ទាចន្ទាសុតទៅបាល់ចេញទៅខាងក្រៅបាទឱកាសតតបាល់ free kick ក៏ដូចជាគ្រប់បាល់ទី2ផងដែរដែលបាទនៅនាទីទី52បាទការតតបញ្ចូលទីរបស់ Stephen Golubovic មុននឹងកើតមានគ្រប់បាល់នេះគឺបាទមានបាល់ជាច្រើនដែលលោតនៅមុខទីរបស់ក្រសួងមហាផ្ទៃតុលាផងសនិតផងរហូតបានធ្លាក់មកដល់ជើង Stephen Golubovic ក៏កើតមានគ្រប់បាល់ទី2ជាគ្រប់បាល់នាំមុខរបស់បង្កេត2-0ត្រឹមនាទីទី52អូមិនឡាយពេលវេលាមកយូដែរក៏មានឱកាសមួយលើករបស់បាទចិនវណ្ណៈការបញ្ជូនបាល់ពីខ្សែបំរើរហូតដល់ជើងវណ្ណៈក៏ក្រោះទៅបង្គោលទី2កាតែតរបស់ដាវីតបញ្ចប់ទីក្របបាល់1-2ក៏កើតមានឡើងការវាយបកត្រង់ចំណុចកន្លែងនេះបាទត្រៀមនឹងមានក្របបាល់ទៅហើយប៉ុន្តែការដាក់ខ្លួនរៀបរៀងបាល់របស់នុបដុល្លារធ្វើឲ្យក្របបាល់នេះមិនអាចកាត់ឡើងចន្ទាក៏ស្រួឲ្យដេវីតដេវីតក៏បញ្ជូនបាល់ស្រាលទៅក៏បាល់លោតត្រង់ចំណុចកន្លែងនេះទាត់ឡងមកវិញភិរុនបន្ថែមមានខ្សែការពារវងវិសាលជាអ្នកជួយសង្គ្រោះបំផ្លោងស្រាលពីបាទដេវីតអ៊ីហ្គោក៏ធ្វើបាល់បានអ៊ីហ្គោក៏បញ្ជូនឲ្យស្ទីហ្វិនបញ្ចប់ទីដោយគ្មានសង្ស័យនៅនាទីទី78Stephen Golovic រកគ្រាប់បាល់ទី3ជូនក្រុមគ្រាប់បាល់ទី2ជូនខ្លួនឯងនៅនាទីទី78 Free kick នៅនាទីទី85របស់ Yohe Yusi Hama បាទការហក់សំកាំងខ្លួនរបស់តាំងប៊ុនឆៃនៅមុខប្រធានក្រុមនួនបូរីធ្វើឲ្យកឹមច័ន្ទវាសនាមិនអាចជួយសង្គ្រោះបាល់នេះបាន4-1កាត់ត្រឹមនាទីទី85មានការសម្រុកជាច្រើនលើកច្រើនសានៅចុងវគ្គប៉ុន្តែឱកាសរបស់បង្កេតនៅតែធ្វើមិនបានសម្រេចបន្ទាប់ពីការរៀបរៀងពីខ្សែការពាររបស់ក្រសួងមហាផ្ទៃលទ្ធផលជាផ្លូវការបង្កេតយកឈ្នះ4-1ទៅលើក្រសួងមហាផ្ទៃប្រិមត្តទស្សនិកជនជាទីមេត្រីសូមថ្លែងអំណរគុណសម្រាប់ការតាមដានការផ្សាយផ្ទាល់របស់ស្ថានីយ៍ទូរទស្សន៍ BTV News គណៈពេលនេះខ្ញុំបាទព្រមទាំងក្រុមការងារការផ្សាយសូមអរគុណសូមជម្រាបលា